នៅកំផានភូមិសូមជម្រាបសួរបងប្អូនក្នុងបណ្ដាញសង្គម YouTube ទាំងអស់គ្នាជាទីរាប់អានមកជួបខ្ញុំនៅព័ត៌មានថ្មីមួយទៀតហើយតែទៅពុំអត់ថ្មទេពួកគាត់ប្រមូលសម្រាប់ច្រកការុងដាក់លើគោគ្រូជ្រួលហើយប៉ុន្តែអត់ឃើញឡានសម្រាប់មកយកបន្តទៅចោលទេមានវីដេអូយោងតាមករណី Facebook ឈ្មោះត្រីយ៉ាថាន់បានផុសលើបណ្ដាញសង្គម Facebook ថាតើគួរធ្វើយ៉ាងណាចំពោះបញ្ហាបឹងសំរាមមួយនេះបងប្អូនបានប្រមូលសំរាមឡើងមកលើហើយអត់ឃើញឡានសំរាមមកយកទៅចោលបន្តសូមបងប្អូនទាំងអស់គ្នាមេត្តាទុកដាក់សំរាមឲ្យបានត្រឹមត្រូវព្រោះប្រទេសរបស់យើងប្រៀបដូចជាផ្ទះរបស់យើងដែរសូមអរគុណបងប្អូនទាំងអស់គ្នារាល់ការតាមដានទស្សនាវីដេអូរបស់ខ្ញុំបាទសូមកុំភ្លេចជួយ Subscribe និងរូបបណ្ដឹងដើម្បីទទួលបានវីដេអូនិងព័ត៌មានថ្មីៗជាច្រើនទៀតសូមអរគុណសូមជម្រាបលាបងប្អូនយើងមួយចំនួនហើយគាត់ជួយសហគមន៍ដូចគ្នាអរគុណ